좀 너 카미 또 나야다. 잠깐. 나 그럼 선 잠 쇼핑. 오나. លោកក្លាយប្រពំមិញចាចឹងដូចសួរចាជំរាបសួរចាត្រូវហើយយើងមានកម្មវិធីបញ្ចុះតម្លៃរហូតដល់50%សម្រាប់កម្មវិធីមិត្តជាសារចាប់ពីថ្ងៃទី18ខែមិថុនាដល់ថ្ងៃទី4ខែកក្កដាមិនតែប៉ុណ្ណោះយើងមានកម្មវិធីចុះប្រវត្តិចាប់ពីថ្ងៃទី20រំបីខែមិថុនាដល់ថ្ងៃទី4ខែកក្កដារបស់ផ្សារទំនើប Eon Mall ទាំងពីរសាខាផងដែរ